បញ្ចេញក្បាច់គុណម្ដងអីយោទៅទូកកប់ស្រីមែនតើបងប្អូនអើយអររឿងទៀប ឃើញតែទូកខ្ញុំអត់បងបងប្អូនឃើញតែទូកខ្ញុំអត់អ្នកណាថៃទីត្រីទូកខ្ញុំមិនចេះរាំមើលហើយតែទូកខ្ញុំអត់បានទេណារាំលយជាងគេគ្មានអ្នកណាដូចបងប្អូនក៏រាំមិនដូចត្រីទូកខ្ញុំដែរថ្ងៃក្រោយកុំចេះតែហៀតជាមួយត្រីទូកខ្ញុំបងប្អូនអត់បានទេណារាំលយខ្លាំងមែនតើណាមើលហើយទៅបងប្អូន តោគេដឹងអស់ហើយ ជំរាបសួរពុកម៉ែបងប្អូនតោះមកមើលទស្សនាត្រីរោមបែបសម័យ Digital យ៉ា មិនអ្នកណាថាត្រីខ្ញុំមិនចេះរាំមើលត្រីរកខ្ញុំរាំមកហើយទៅបងប្អូនរាំលយជាងបងប្អូនទៀតក្បាច់មកអែមហើយថាត្រីខ្ញុំមិនមានដៃមានជើងមិនមើលមើលដៃជើងគ្រាប់មើលដៃជើងមានដូចគេដូចឯងមិនធម្មតាត្រីខ្ញុំថ្ងៃក្រោយកុំចេះតែហៀតជាមួយត្រីខ្ញុំបងប្អូនអត់បានទេរាំបានណា កប់សេរីហ្មង idol ត្រីរបស់ខ្ញុំរៀបចម្លែកបន្តិចហើយបងប្អូនមើលទៅវាចម្លែកមែនទែនដែរហ្នឹងហ្មងណា ត្រីខ្ញុំមួយទៀតហើយបងប្អូនអើយត្រីនេះគឺថាល្អមែនតើហើយគឺថាកប់សេរីណាស់មានតែមួយនេះទៀតដឹងថាកប់សេរីមែនតើហើយពីមុនមានត្រីមួយទៀតឥឡូវខ្ញុំមានត្រីមួយទៀតហើយបែបលយខ្ជូតសាហាវកប់សេរីចាំតិចទៀតខ្ញុំនឹងរកត្រីផ្សេងផ្សេងទៀតឲ្យបងមើលបងទស្សនាថាត្រីបងរបស់ខ្ញុំនេះលយប៉ុណ្ណាបងប្អូនកប់សេរីប៉ុណ្ណាអស្ចារ្យប៉ុណ្ណាគឺថាទៀតទៀតនឹងមានត្រីទៀតហើយបងប្អូន តែចាំបន្តិចទៀតចាំទស្សនាទាំងអស់គ្នាកុំភ្លេចណា ទ្រូខ្ញុំចំលេខបន្តិចឲ្យបងបូន ត្រីរបស់ខ្ញុំបងប្អូនរៀងចម្លែកបន្តិចហើយបងប្អូនណាត្រីនេះពិតជាចម្លែកមែនតើនៅខ្ញុំចាំវាយូរហើយបាទបងប្អូនថ្ងៃនេះត្រីរបស់ខ្ញុំបានបញ្ចេញមួយទៀតហើយមួយក្បាលទៀតហើយបងប្អូនគឺថាលយខ្លាំងមែនតើត្រីរបស់ខ្ញុំបងប្អូនបងប្អូនមិនឃើញត្រីខ្ញុំលយទេក្បាលវាក្បាលវាលយខ្លាំងមែនតើគ្មានអ្វីដូចក្បាលត្រីរបស់ខ្ញុំទេបងប្អូនហើយត្រីមួយនេះគឺថាកម្រកម្រមែនតើរកងាយបានទេបងប្អូនតើរកកន្លែងណាក៏រកងាយបានដែរព្រោះអីត្រីកម្រក្ររកបានណាបងប្អូនត្រីមួយនេះ បាទបងប្អូនថ្ងៃនេះត្រីរបស់ខ្ញុំបានបញ្ចេញមួយទៀតហើយមួយក្បាលទៀតហើយបងប្អូនគឺថាលយខ្លាំងមែនទែនត្រីរបស់ខ្ញុំបងប្អូនបងប្អូនមានឃើញត្រីខ្ញុំលយទេក្បាលវាក្បាលវាលយខ្លាំងមែនទែនគ្មានអ្វីដូចក្បាលត្រីរបស់ខ្ញុំទេបងប្អូនហើយត្រីមួយនេះគឺថាកម្រកម្រមែនទែនរកងាយបានទេបងប្អូនតើរកកន្លែងណាក៏រកងាយបានដែរព្រោះអីត្រីកម្រ ក្ររកបានណាបងប្អូនត្រីមួយនេះ